សូមជម្រាបសួរនិងសូមស្វាគមន៍មកកាន់ Channel YouTube Iman TT នៅពេលនេះផងដែរខ្ញុំសូមលើកយកនៅព័ត៌មានសិល្បៈមួយចាជម្រាបជូនទៅដល់អស់លោកអ្នកនាងចាដែលទាក់ទងទៅនឹងតារាថៃគម្រប់ខួប29ឆ្នាំបេឡារៀបចំធ្វើខួបកំណើតយ៉ាងអធិកអធមផ្អើលអស់អ្នកគ្រប់ត្រួតតារាសម្ដែងថៃដ៏មានប្រជាប្រិយភាពបេឡារ៉ានីកាន់តែទទួលបាននៃការគាំទ្រខ្លាំងពីបណ្ដាមហាជនជាច្រើនចូលចិត្តស្រឡាញ់និងតែងតែមកតាមដាននៅរាល់សាច់រឿងរបស់នាងថ្មីថ្មីមិនត្រឹមតែប៉ុណ្ណោះបច្ចុប្បន្នទោះបីជានាងមានវ័យជ្រេទៅមុខយ៉ាងណាក្ដីសម្រស់ក៏ដូចជារូបរាងនៅតែអំណោយផលគួរឲ្យសរសើរនៅក្នុងឆ្នាំនេះដែរតារាស្រីរូបនេះគឺមានវ័យ29ឆ្នាំហើយចាក៏ប៉ុន្តែនាងពិតជាមិនភ្លេចរៀបចំពិធីគូកំណត់របស់ខ្លួនដែលបានធ្វើឡើងយ៉ាងអធិកអធមមានបណ្ដាអ្នកគាំទ្រជាច្រើនបាននាំគ្នាចូលរួមយ៉ាងសប្បាយរីករាយជាទីបំផុតក្នុងថ្ងៃដ៏ពិសេសរបស់នាងតែបើងាកមើលការតែងខ្លួនរបស់តារាស្រីរូបនេះក៏ស្រស់ស្អាតមិនធម្មតាជាមួយនឹងម៉ូតរ៉ូបដ៏ស្រស់ស្អាតចំណែកឯទឹកមុខក៏ពោពេញទៅដោយស្នាមញញឹមមិនត្រឹមតែប៉ុណ្ណោះការរៀបចំនៅក្នុងកម្មវិធីប្រមូលផ្ដុំទៅដោយពណ៌ផ្កាឈូកយ៉ាងស្រស់ស្អាតពេញកម្មវិធីទន្ទឹមនឹងថ្ងៃដ៏ពិសេសមួយនេះបណ្ដាអ្នកគ្រប់គ្រងជាច្រើនក៏បាននាំគ្នាចូលរួមជួបជុំគ្នាយ៉ាងសប្បាយរីករាយក៏ប៉ុន្តែអ្នកគ្រប់គ្រងខ្លះទៀតក៏បានជូនពរនាងតាមរយៈបណ្ដាញសង្គម Facebook ជាច្រើនផងដែរទោះបីជាពួកគេមិនបានចូលរួមដោយផ្ទាល់យ៉ាងណាក្ដីចាអញ្ចឹងព័ត៌មានទី1ទាក់ទងតារាថៃបានបញ្ចប់ហើយឥឡូវយើងបន្តជាមួយនឹងចាព័ត៌មានមួយទៀតដែលទាក់ទងនឹងតារាថៃដូចគ្នាចាគឺលោកម៉ារីអូចាអញ្ចឹងខំតែភ័យទីបំផុតដឹងការពិតករណីគ្រោះថ្នាក់ចរាចរណ៍ស្លាប់ម៉ារីអូដល់ភ្ញាក់ផ្អើលនេះគឺដែលភ្ញាក់ចាដល់ភ្ញាក់ផ្អើលពេញបណ្ដាសង្គមចាអញ្ចឹងតើការពិតយ៉ាងណាចាកាលពីពេលថ្មីថ្មីនេះមានការភ្ញាក់ផ្អើលយ៉ាងខ្លាំងពីបណ្ដាអ្នកគាំទ្រដែលស្រឡាញ់និងចូលចិត្តលោកម៉ារីអូនៅពេលដែលមានសារព័ត៌មានមួយបានចុះផ្សាយថាតារាសម្ដែងប្រុសរូបស្រស់សង្ហាម្នាក់នេះត្រូវជួបគ្រោះថ្នាក់ចរាចរណ៍បណ្ដាលឲ្យបាត់បង់ជីវិតដំណឹងដ៏រន្ធត់មួយនេះក៏បានធ្វើឲ្យអ្នកគាំទ្រពិតជាពិបាកនៅក្នុងការបែងចែកថាវាពិតឬក៏យ៉ាងណានោះទេព្រោះថារាល់រូបភាពនៅក្នុងសារព័ត៌មានពិតជាដូចពិតពិតមិនត្រឹមតែប៉ុណ្ណោះអ្នកគាំទ្រជាច្រើនពិតជាមិនដឹងថាគួរធ្វើបែបណានោះទេព្រោះនៅសុកសុកស្រាប់តែលេចឮព័ត៌មានបែបនេះទន្ទឹមនឹងនេះដែរជំនួយការផ្ទាល់របស់តារាប្រុសរូបនេះក៏បានចេញមុខនិយាយយ៉ាងចំចំចំពោះរឿងហេតុដែលបានកើតឡើងដែលក្នុងនោះលោកបានរៀបរាប់តាមរយៈ comment ដែលអ្នកគ្រប់គ្រងសួរនាំយ៉ាងដូចនោះថាលោកបានឃើញព័ត៌មានចចាំអារាមដែលគេបានចុះផ្សាយនោះហើយប៉ុន្តែមិនបានភ័យនឹងតក់ស្លុតនោះទេព្រោះគេបានដឹងថានេះគឺជាព័ត៌មានខ្លាំងខ្លាយហើយរឿងទាំងអស់នេះបានកើតឡើងជារៀងរាល់ឆ្នាំទៅហើយក្រៅពីបានដឹងការពិតចំពោះករណីគ្រោះថ្នាក់របស់តារាប្រុសរូបនេះក៏បានធ្វើឲ្យអ្នកគាំទ្រធូរចិត្តជាងមុនព្រោះថាលោកមិនបានកើតរឿងដោយដែលសារព័ត៌មានចុះផ្សាយឡើយហើយលោកកំពុងតែបម្រើការងារធម្មតាដែរចាចឹងនេះគ្រាន់តែជាពាក្យចចាមអារាមនោះទេចាដែលនិយាយថាម៉ារីអូនឹងគាត់បានគ្រោះថ្នាក់រហូតដល់បាត់បង់អាយុជីវិតចាក៏ពិតទៅគឺមិនមែននោះទេចាចាស់ចាស់អ្នកខ្ញុំក៏សូមបញ្ចប់នៅព័ត៌មានសិល្បៈដែលរៀបរាប់ពីតារាថៃចាស់ទាំងពីរគឺកញ្ញាបេឡាចាស់ហើយនិងលោកម៉ារីអូចាស់ក៏សូមបញ្ចប់ទៅត្រឹមប៉ុណ្ណេះចាស់ជួបជាមួយនឹងរូបនេះខ្ញុំនៅវីដេអូក្រោយក្រោយទៀតចាស់ហើយសូមកុំភ្លេចជួយចុច Subscribe ចាស់ហើយនិងរូបកណ្ដឹងដើម្បីទទួលបាននៅព័ត៌មានថ្មីចំណេះដឹងនិងវីដេអូថ្មីៗជាបន្តបន្តទៀតចាស់សូមអរគុណសូមជម្រាបលា